បាទគ្រប់នឹងជម្រាបសួរបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនឹងដែរយើងត្រូវនឹងថ្ងៃទី29ខែ8ឆ្នាំ2026បងប្អូនបាទចឹងថ្ងៃនឹងដែរគឺ admin បានពំនាំតម្រុយល្អៗមកជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលមិនទាន់បានចុចជាវបងប្អូនកុំភ្លេចជួយចុចសញ្ញាជាវម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងមុននឹងដល់តម្រុយថ្ងៃថ្មីយើងទៅមើលលទ្ធផលការពីម្សិលមិញសិនបងប្អូនបានស្រាប់ឲ្យថ្ងៃទី28អញ្ចឹងបងប្អូនបានស្រាប់ថ្ងៃទី28ម្សិលមិញបងប្អូនបានស្រាប់ម៉ោង4:30នាទីគឺយើងបានចូលចំមួយលេខបងប្អូនបាទយើងបានចូល09បងប្អូនបាទចូលចំតែម្ដងបងប្អូនបាទហេងមែនទែនបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនយើងយកតម្រុយ admin ទៅបងប្អូនបាទ08 09ចូលចំតែម្ដងបងប្អូនបាទហេងហេងតែម្ដងបងប្អូនបាទស្រាប់ថ្ងៃសុក្រម្សិលមិញអញ្ចឹងស្រាប់បងប្អូនបាទស្រាប់ BCD BCD ហ្នឹងចេញ8បងប្អូនបាទចេញ82 86ហើយនឹង16អញ្ចឹងយើងអត់បានត្រូវទេស្រាប់ប៉ុស្ក្រោមបងប្អូនបាទយើងបានត្រូវតែប៉ុ A បងប្អូនបាទហេងប៉ុ A អញ្ចឹង3លេខបងប្អូនបាទ3លេខឲ្យ089 089ហើយនឹង546អត់មានទេបងប្អូនបាទអញ្ចឹងយើងទៅមើលម៉ោង6កន្លះបន្តទៀតបងប្អូនបាទអឺស្រាប់ម៉ោង6:30នាទីហ្នឹងបងប្អូនបាទម៉ោង6:30នាទីគឺយើងឃើញថាយើងបានចូលអូខ្ទង់ហើយយើងបានចូលចំលេខត្រេងទៀតបងប្អូនបាទអូខ្ទង់ហ្នឹងគឺយើងបានចូលអូខ្ទង់0បងប្អូនបាទយើងបានចូល07ចឹងស្រាប់ BCD ហ្នឹងគឺយើងបានចូល BD យើងបានចូល06ហើយនឹង08បងប្អូនបាទ06ហើយនឹង08អញ្ចឹងបើសិនជាបងប្អូនយើងអូខ្ទង់ហេងតែម្ដងបងប្អូនបាទហេងតែម្ដងនេះបងប្អូនបាទចូលអូ BD ហើយចូលអូប៉ A ទៀតបងប្អូនបាទហើយស្រាប់លេខត្រេង admin ឲ្យ08 09ចូលចំ08បងប្អូនយើងបាទ08ចំត្រង់ភ្លឹងតែម្ដងបងប្អូនបាទបើនិយាយទៅលេខត្រេងយើងបានចូលទាំងថ្ងៃទាំងយប់តែម្ដងបងប្អូនបាទហេងមែនទែនអញ្ចឹងបើសិនជាបងប្អូនយើងលេងបងប្អូនបាទដឹងគ្រប់ទឹកតែម្ដងទាំងថ្ងៃទាំងយប់អញ្ចឹងស្រាប់ខ្ទង់ខ្សែបងប្អូនបាទខ្ទង់ខ្សែយើងដូចជាអត់មានក្បែរដែរបងប្អូនបាទខ្ទង់ខ្សែអត់ចេញបងប្អូនបាទអឺស្រាប់3លេខ3លេខ admin ឲ្យ546អញ្ចឹងវាចេញ356ស៊ីមួយលេខបងប្អូនបាទស៊ីមួយលេខឲ្យស្រូ89 089អត់មានបងប្អូនបាទអញ្ចឹង3លេខស៊ីមួយលេខបងប្អូនបាទស្រាប់ពេលយប់អញ្ចឹងស្រាប់ពេលយប់ហ្នឹងយើងបានចូលច្រើនបងប្អូនបាទចូលទាំងថ្ងៃទាំងយប់តែម្ដងអញ្ចឹងយើងសង្ឃឹមថាថ្ងៃថ្មីថ្ងៃទី29យកហេងហេងទៀតបងប្អូនយើងទាំងគ្នាបាទអញ្ចឹងស្រាប់បងប្អូនយើងដែលមិនទាន់បានចុចជាវបងប្អូនគ្រាន់តែចុចជាវម្នាក់មួយទៅបងប្អូននឹងបានតម្រុយល្អៗមើលជារៀងរាល់ថ្ងៃផងដែរបងប្អូនយើងទាំងគ្នាបាទចឹងក៏ admin សុំលុបតម្រុយថ្ងៃចាស់ហើយបងប្អូនបាទដាក់តម្រុយថ្ងៃថ្មីឲ្យបងប្អូនយើងផ្សងសំណាងទៀតបងប្អូនបាទអឺបងប្អូនកុំភ្លេច comment ហេងហេង168ម្នាក់មួយផងបងប្អូនបាទដើម្បីយកហេងហេងនៅថ្ងៃហ្នឹងបងប្អូនបាទថ្ងៃទី29ចឹងបងប្អូនស្រាប់លេខលេងថ្ងៃហ្នឹងបងប្អូនបាទលេខផ្សងសំណាងវាមាន11 14បងប្អូនបាទ11 14ហើយនឹង92 91បងប្អូនបាទយើងមាន11 14 92ហើយនិង91អញ្ចឹងស្រាប់លេខអូខ្ទង់គឺយើងមានអូខ្ទង់10អូខ្ទង់10ហើយនិងអូខ្ទង់9អញ្ចឹងយើងលេងពីរខ្ទង់ហ្នឹងបងប្អូនបាទយើងមានអូខ្ទង់10ក៏ដូចជាខ្ទង់9អញ្ចឹងស្រាប់3លេខយើងមាន114ហើយនឹង092បងប្អូនបាទយើងមាន114ហើយនឹង092អញ្ចឹងនេះតម្រុយស្រាប់បងប្អូនយើងយល់ផ្សងសំណាងថ្ងៃថ្មីបងប្អូនយើងទាំងគ្នាបាទថ្ងៃទី29ចឹង admin ក៏មានតែប៉ុណ្្នឹងហើយបងប្អូនយើងទាំងគ្នាបាទបងប្អូនយើងកុំភ្លេចជួយឲ្យមេដៃម្នាក់មួយផងបងប្អូនបាទជូនពរហេងហេងទាំងអស់គ្នាបងប្អូនបាទ។